Attention if I can talk, I'll borrow.
call if na dyan yung po sa ទាំងប្រភេទគ្រប់នឹងទៅអូគម្រោងកាត់ចំណាយត្រឹមតែ5000រៀលមានអូរលាកស្អុយច្រមុះដោះសាច់ទៅនេះ33ស្ថិតនៅផ្លូវលេខ106ជាប់ស្ថានទូតអាមេរិកប្រើចាប់ពីម៉ោង9ព្រឹកតទៅ Exchange Square បងលេមតាត្រាមីរហូតដល់100ជីនឹងរង្វាន់ផ្សេងៗជាច្រើនរសជាតិក៏ឆ្ងាញ់រង្វាន់ក៏ច្រើនអស្ចារ្យស្រាបេលីអូហើយរស់រេតិកអរីរីជាមួយលីអូផាតបើស្រវឹងសូមកុំបើកបរNumpin. All my favorite stars, all my favorite music, and all my favorite...